العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته អូមៃមីវ៉ាតៃស្អីតុងពីកងលោហរម័តបលោវ៉ាតៃស្គរអូនណាប៉ាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាកងដែញូហុកតាលូលូណាម៉ាត់យូម៉ាប៉ាតៃតុងពីកៅពិសេសញូត្រៃហូទទួលណាម៉ាកងកងមងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាលំចំណោមណាម៉ាត់ណាម៉ាត់នឹងយះត្រៃតុងពីកៅហូម៉ៃតំហូប៊ូលានរ៉ាម៉ាដានកងត្រៃកណៃណានហូឈៀនមេតាលកៃហាប់លុកតួមងពូលានរ៉ាម៉ាដានអ៊ូលេហានបលោវ៉ាត្រៃស្គរអ៊ូនណាប៉ាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាហាកាបហាកាបឡាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាញូបថែមណាម៉ាត់ណាម៉ាត់ញូមេប៉ាត្រៃតំពីកៅទុយហាកេកងញូហូខសញ្ញាប់លោកទិនកៃនីកៃណានយះត្រៃតំពីកៅអកានហ៊ីមឹបហាំហាសាអាយាតកងអល់ឡោះស៊ុបហានាវ៉ាតាឡាហូហ្វីរម៉ានបាដាអូឌូប៊ីឡាហ៊ីមីនាឆៃតានរ៉ាជីមវ៉ាកាដារ៉ាប់ប៊ូកាអលាតាអ៊ប៊ូឌូអ៊ីឡាអ៊ីយ៉ាវ៉ាប៊ីលវ៉ាលីតៃនអ៊ិហ្សានាអ៊ីមម៉ាយ៉ាប៊លូហានាអ៊ិនដាកលគីបារ៉ាអាហាឌូហ៊ូម៉ាអូគីឡាហ៊ូម៉ាហ្វាឡាតាកុលឡាហ៊ូម៉ាអ៊ុហ្វវ៉ាឡាតានហារហ៊ូម៉ាវ៉ាកុលឡាហ៊ូម៉ាកោលានគារីម៉ាواخفض لهما جناح الذل من الرحمة وقل رب ارحمهما كما ربياني صغيرا تو آيات ني تاتي دلم سورة الإسراء نن يه آيات لي تو بلوك لاو تن تو بلوك با تي دلم آيات ني الله سبحانه وتعالى هو كاي بيو تن هو داو نا با هو لن يوم كن نن نن يه بي ngã عبادت bahasa ne pak nyu ditua kai pyo nan ya wa bil walidaini ihsana hong trai m kanin nan ngya siam ne pak tua gang me mu ataupun di pe kong dal phong kan m kanin nan umur kan ta tha mong tong tua kan អតោហកងមងចំណោមតុងតួផងកើតពេលនឹងជួយព្រៃត្រែមកនេះនឹងមាយពុះនួយនឹងចែកកើតហងពុះនួយលើអូយ៉ានេះកំឡាស់អតោបដិសេធវលាតនហរហ៊ូម៉ាវកុលលហ៊ូម៉ាកោលានគារីម៉ាយានឹងងាយពុះនួយតកោពុះនួយឆាក់ល្មើជួយត្រែមយាយអ្នកបាក់ផងកើតទាំងខាន់វ៉ៃប្រកែងកានីណមយ៉ៃពុកនួយណបពួរយ៉ាងផងកើតហងពុកនួយកងល្មឿនញញឹមវ៉ាក់ហ្វិលឡូម៉ាចាណហូឌុលលីមីនារ៉ាហ្មាទានខាន់យះប្រកែងកានីណបពីគូបអតោផ្លែគូបត្រៃណបពួរយ៉ាងផងកើតហងពុនិតណាមអតោហងរ៉ាហ្មាត់ប្លោះណៅតកែខុនណណអូកាយوقل رب ارحمهما كما ربياني صغيرا بغيت يلقاوه الله سبحانه وتعالى بغاي كتوغيان مئمو تغاي بغا الله سبحانه وتعالى نرغ نم نبا بحوم كتن توغيان يوغا كتن كني حوغا بحق لأسان تغاي مونسي
ិនេះអានបៈអាយត្នាមគណីថ្ងៃទាំងពីរកោហុយថៅអាយត្កែកែលោលោកកងអឡោះសុផានហូតាឡាហុយកែពីយោមេបៈកិលកិលនឺគណីនឹងពេលញាក់សៀមណបៈតួរៀងមេមឺយានបៈភុងាក់សៀមណបៈតួរៀងមេមឺគឺជារឿងកងសារ៉ាអ៊ីស្លាមកបដៅកងជារឿងសំខាន់លំអូកាម៉ាអ៊ីស្លាមដែរអល់ឡោះស៊ុបហានាវ៉ាតាអាឡាតែងតែនិយាយមុំភុងាក់សៀមណបៈតួរៀងមេមឺនឹងយេតបមងហាក់គេកងអល់ឡោះស៊ុបហានាវ៉ាតាឡាដៅគេបហាសាប៉ោញាក់អ៊ីបតាតហាសាប៉ោហតៃមូត្រៃងាក់អ៊ីបតតណបហាសាប៉ោប្លោប្រៃត្រែមកណៃងាក់សៀមណបតួរៀងមីមឺអាយ៉ាកែកែលំសរ៉ះអានីសាអាយ៉ាលេក្លាប់ឡងណាំកោអល់ឡោះស៊ុបហានាតាឡាហូស្ពតបោះហុងកោរ៉ៃហុងហ្វីរម៉ានយូបាដោអូឌូប៊ីឡៃមីណេសៃតានរ៉ាជីមវ៉ាអ៊ូឌុលឡោះវ៉ាអ៊ូឌុលឡោះវ៉ាឡាទុស្រីគូប៊ីឆៃអាវ៉ាប៊ីលវ៉ាលីដៃនីអិហសានាហងហៅអតតំពីហៅមកនេះនឹងញាក់អ៊ីបតាតវ៉ៃណបអល់ឡោះស៊ុបហានាវ៉ាតាឡាហងទីមតាអូអ៊ីបតាតបតៃនឹងមតាអមលានឆារិកហងអល់ឡោះស៊ុបហានាវ៉ាតាឡាវ៉ៃប៊ីលវ៉ាលីដៃនីអិហសានាទីតួនឹងយកប្រែទៅញាក់សៀមណបតួរៀងមិញមួយលោកលោកអាយកែអល់ឡោះស៊ុបហានាវ៉ាតាឡាហូសពតកាមយ៉ាងនន់ហតៃមងអ៊ីបតាហសាពហងទីមតាអូសេរិចទីតួនិនយើពេងអាសៀមនៅបាក់តួរៀងមេមឺនីជាហ្វាទីឡាត់មេមឺរបស់ត្រៃអតោម៉ាយ៉ារបស់ត្រៃកងផងគិតមកនេះនន់ហូកងត្រៃក៏បាក់រក្សាត្រៃមងស៊ីក៏ហិងកើត្រៃមកនេះនន់ហូកងទិនថៅកះកើវិលវិលកោគុណតំពីនានគនីគុណតំពីនានគនីនានត្រៃបលោវៈឈគួរអូនអ្នកបាក់ផងកយានានត្រៃជានឹកចៅកលកលគូគួងាក់សៀមអ្នកបាក់តួរៀងមេមឺអាយ៉ាត់លោលោហាឌីសលោលោគនប៊ីសឡឡោអាឡៃវ៉ាសឡាំហោហ៊ីខានហងត្រៃហោហ៊ីបង៉ាត់ត្រៃអូត្រៃតំពីកាមគនីនានលេកទីតឡាំបកាកងប៉ោអូហាំខាក់កយងាក់កះកាតៅងាក់ជយ៉ាហងមេមឺមគ្នានឹងជាប្រកាសទុសាកំពុងលំចំណោមទុសាទុសាកំពុងយកកំនឹងមនុស្សមហាជីកងហោសពតទីតាមបុខារីកងមតារីតាមសាហីបុខារីនឹងយកកងដែរនប៊ីសឡឡោះអាឡៃវ៉ាសឡាំហូខានមងទុសាប្រងទីសានឹងយកអាសិរគូប៊ីឡាទីតួនឹងយកវ៉ូកូគុលវ៉ាលីដៃនអាសិរគូប៊ីឡាវ៉ូកូគុលវ៉ាលីដៃនوقتل النفس واليمين القموس اتاو ديو يكاي كاي كاي يو برها برها កោប៉ុន្តែហាក់គេកុំចាប់អារម្មណ៍នឹងនឹងយះអសិរគូប៊ីឡាវ៉ូកូគុលវ៉ាលីដៃពីសានយឈ្រិកណបអល់ឡោះស៊ុបហានវតាឡាចាប់ទុបឡាជាប្រភេទទុសាកំពងជាម៉ាក់សៀតកំពងរបស់អល់ឡោះស៊ុបហានវតាឡាតានទីតួនឹងយះញាក់ទះការណបតួរៀងមេមឺយានិនត្រៃតំពីកោយ៉ោបលោវ៉ៃត្រៃតំពីកោ
ញាក់សៀមណបតូរៀងមេមើលោះវិធីត្រៃញាក់សៀមណបតូរៀងមេមើលគឺញុំតាឡោញុំតាឡោយានិនអ៊ីសាឡោះប៉វិលីនីអង្គពេលវិលីទេបណានិនយះលិនហូប៉ោអោម៉ងភូអតោអមលិនគង់ទៅយ៉ាងញាក់សៀមយកពើម្នឹងណបតូរៀងមេមើលតយោត្រៃតាំងពីកៅភាក់ឡោថាវលេហកេបងដែលញាក់ណបតូរៀងមេមើលជើងគង់សៀមហកេបងដែលត្រៃញាក់ណបោសៀមអោតិយហាសាអាយត់គងទៅសពតលោទីកងណនយោពុកនុហាសាគងហ្វាឡាតកុលឡហូម៉ាអ៊ុហ្វហូនេលេកិនដើទីមជេបំជេហងកំឡាស់កំហូបលេអ៊ុហហបាពេលគងមេមឺទៀតដែរញាក់គេហាសាសាបាត់គេហុកខិនអូតែកិនដើឆ្លាយអតោចបបលេអ៊ុហហងែអ៊ុហហូនេលអ៊ុកិនតបកនុដនានកចាត់តុកលេញាក់ព្រះការហងមេមឺយកតើតពីបាងឯនេះនឹងយះលិនប៉កានេះប៉មនុស្សមនុស្សមកហ្វៃតាអាតមនុស្សមនុស្សមកផលប្រយោជន៍រៀងកងងាក់សៀមណបតរៀងមីមួយឥឡូវលិនហុំយេអូមកកើងងាក់សៀមយះបើនឹងណបតរៀងមីមួយលិនមយេមកកើងនឹងយះអ៊ីសាឡោះទៀតប៉មកកើងមនុស្សមនុស្សអូកិនតពីអូកៃនឹងយះមនុស្សមនុស្សមកលទ្ធផលកងតែងាក់សៀមណបតួរៀងមេមឺព្រោះងាក់សៀមណបតួរៀងមេមឺទីសានឹងយឺគឺជាអាម៉ាឡិនកងងាក់ព្រះអល់ឡោះសុបហានាហ្វាតអាឡាកណាំកយអល់ឡោះសុបហានាហ្វាតអាឡាហ៊ុយប្រកាយតម្លៃខ្ញុំកាលនេះតរចាត់ទីតោហាតៃមងស្មៀងទីងោវកតោញូចំវកតោញូស្មៀងចំវកតោញូទីសានឹងយឺទីតោព្រះងាក់សៀមណបតួរៀងមេមឺយ៉ាសាហាឌីសកងហូសបតទីដលាំសហីអ៊ីលប៊ូខារីមងអាប់ដុលឡាអ៊ីប្នូមស្អូដរ៉ាឌីអឡោះអានហូកានហូឡាកោហូស៊ូណាប៉រ៉ាស៊ូលឡោះសឡឡោះអាឡៃហ៊ូសឡាមឡៃវ៉ហៃរ៉ាស៊ូលឡោះអាម៉ាឡៃកងអាហ្វដលបេណានរ៉ាស៊ូលឡោះសឡឡោះអាឡៃហ៊ូសឡាមហូជូបឡាអស្សឡាតូអាឡាមីកាតីហាអនេលស្មៀងទីងោបកតូនលោកណៅអ៊ីបណូអាប់បាសអ៊ីបណូមស្អូតអ៊ីបណូមស្អូតសួរតកែលេហតៃម៉ងស្មៀងចំបកតូនយូប្លោះតាអាម៉ាល់គេកងអាហ្វតលពេលនោះនប៊ីសល្លឡោះអាឡៃហ៊ីសឡាមកោជូលកែលេពីរូលវ៉ាលីតៃញាក់សៀមណបាតូរៀងមេមីអ៊ំដុលឡាហ៊ីមស្អូរសូកេឡហតាមុនណាប៊ីកោជួបឡាជីហាតទីតឡាំសាប៊ីលឡាយេណទីតឡាំហាជីនេះគឺមតាក្លោអាម៉ាល់គុងអាហ្វតលអាម៉ាល់គុងសៀមណានយះទីសាគឺស្មៀងវេចំវកតោញូវកតោញូតះឡាយវេស្មៀងវេចំយេឡោអវ៉ាល់កោកាន់តាកាន់តាសៀមអវ៉ាល់ម៉ាណឡៃតាល់វកតោព្រៃត្រៃឆ្មាឆ្មៅអតោវេលាឡាំងព្រោះឥបតស្មៀងត្រៃទីធัวគឺត្រៃមកនេះនន់យ៉ាងសៀមណបាតួរៀងមេមើទីក្លៅជីហាទីតឡាំសាប៊ីលឡាឯនឹងជីហាទីតឡាំសាប៊ីលឡាទីតោលំដាប់លេក្លៅទីតឡាំហាទីនេះចាយខានលេងាក់សៀមណបាតួរៀងមេមើញូអាហ្វតលជាងត្រៃណជីហាទីតឡាំសាប៊ីលឡាអ
អសរសាទកាកងអ៊ីម៉ាមអល់អល់បានីហៅហេវីដំឡៃលេសហេសញញអសរម៉ងអ៊ីប្នូអាប់បាសកងដែលមិនតែសោកងកៃហារមហៅហ្មេតាមកតលោកសោកងកៃនេះកើតមិនតែរឿងរបស់កើតកងកើតពីសោះនឹងគ្នាគឺសោកងកៃនឹងកើតហៅនៅខែខ្មែរលោកនៅខ្មែរនឹងគ្នាហៅកណាំបាក់កើតអអូទទួលមើលកើតអប៉ុន្តែតែកងកៃនៅខែខ្មែរនឹងក៏ទទួលតែតពីសោកងកៃនឹងគ្នាណាំនៅបាក់ខ្មែរនឹងក្នុងខែក្នុងខ្មែរនឹងបាទទោះវិធីសហិង្គើចុងបញ្ចប់ជ្រុលថ្ងៃប៉ុន្តែនៅបាក់ខ្មែរនឹងសោកងកៃនឹងមសូអ៊ីប្នូអាប់បាសលើតើកោមគ្នានឹងហូជលែនគេកងកោយកតោប៉ាត់អត់តោអាចកោតោប៉ាត់ហូគេអោហូវិធីគេណាអតោតើកោមគ្នាតោប៉ាត់អឡោះសុផានអតឡាទទួលមួយអោអតោកោមគ្នាអាចតោប៉ាត់ហូគេអោពេលនឹងគ្នាអ៊ីប្នូអាប់បាសសូវឡាម៉ាហឺតោគេអោអតោមេហឺមគ្នានឹងតោទីវគេអោសោកានឹងកោឆ្លើយឡើយហូអោហូតាមេអោណាមេហូទុំតាទីវអោពេលនឹងអ៊ីប្នូអាប់បាសកោហូឡើយណាប៉ាសអូគានកានឡើយប៉ឡាតបអ៊ីលឡាហ៊ីអស្សវជលវតកររតអ៊ីលៃហ៊ីមស្តតតអនេលបាហឺតោប៉ាណាប៉ាប៉ោតែនបាហឺបិជេគូហើមគ្នាណាប៉ប៉តុយអាកិកងហើគួសាពេលនឹងគ្នាតហកងសាប៉ានមានកាត់អតអមានយសារកាត់ហ៊ុនតាមអ៊ីប្នូអាប់បាសតោះនោះកាត់សួរណាប៉អ៊ីប្នូអាប់បាសយ៉ាកិចឹងហើសួរមកមេញុសួរតោះមេញុយ៉ាកិពេលអ៊ីប្នូអាប់បាសកោចបបលៃកៅទីមតេអបអតទីមតេអថាវឡៃតាអាម៉ាឡៃកងញុអាចជាហំប៉ោញុំគ្នានឹងជាងញងាក់សៀមណបាទូកាំងមេមើលយោឯនឹងទស្សនៈអ៊ីប្នូអាប់បាសទីឡាំអសាហនឹងគ្នាចែកខានដែរកតិមតេអូយល់បោះឡៃហៅអ៊ីអាម៉ាល់អ៊ីបតាតឡៃកងដែរញូអាចជាហំអល់ឡោះសុផាណូវ៉ាតាឡាជាងកងញូគ្នានឹងងាក់សៀមណបាទូកាំងមេមើលនេះមុននេះចែកខានឡៃគូងាក់សៀមណបាទូកាំងមេមើលនេះគឺជាអ៊ីបតាតកងជេណបាអល់ឡោះសុផាណូវ៉ាតាឡាងាក់ពីអល់ឡោះសុផាណូវ៉ាតាឡាកានណបាថ្ងៃទីតួលទ្ធផលកងទេងាក់សៀមណបាទូកាំងមេមើលនឹងយគឺធ្វើអាចទៅស្រកាអល់ឡោះសុផាណូវ៉ាតាឡាញូជាសពកងសំខាន់អតោជាសពកងពងកងងាក់ពេលត្រឹមគ្នានេះហៅទៅស្រកាអល់ឡោះសុផាណូវ៉ាតាឡាម្ដាសារ៉េតមងអាប់ដុលឡាហ៊ីប៊ីនមស្អូដអៃហាទីទិលាមូស្លីមកងដែលកើតហូសូណាប៉ារ៉ាស៊ូលឡោះសឡឡាហូអាឡៃហ៊ីវសឡាមឡៃឡៃយ៉ានប៊ីអល់ឡោះអាយុលអាម៉លអក្រាបូអ៊ីលលជាន់ណាអាម៉លហ្លៃយ៉ារ៉ាស៊ូលឡោះកងដែលញូបជេកូកែណាមងស៊ូកាពេលនេះនប៊ីដេសឡឡោះអាឡៃហ៊ីវសឡាមកោចបឡៃអសឡាតអាឡាមវ៉ាគីទីហាអូនេលិសមៀងបាញ់ចំវកតោរបស់ញូកើតកោសួរថែមកែឡៃហតៃមូនានតាមតាអាម៉ាល់គេនប៊ីកោចបឡៃវីរុលវ៉ាលីតៃញ៉ាសៀមណបាទួរយ៉ាងមេ
ابن مسعود ក៏សួរតនៅកែលហើយថាឯងនោះតបនោះនបីក៏ជាប់ឡើយអលជីហាទូហ្វីសាប៊ីលឡាណជីហាទីតឡាំសាប៊ីលឡាយានអាម៉ាល់ក្លៅកងអាចញាក់ទៅទៅជិះគប់ណមងឈរកែអល់ឡោះស៊ូបហានវតាឡាទីសានញូស្មៀងកញ្ចំពេលវេលារបស់ញូទីទួនញូគេត្រឹមគ្នាងាក់សៀមណបាក់ទរៀងមេមើទីក្លៅញូគេណជីហាទីតឡាំសាប៊ីលឡាឥឡូវហើយនេះចែកថាឡើយអាម៉ាល់កងអាចបច្ចេកគប់ត្រៃណបៈសុរ្ហ្គាអល់ឡោះស៊ុបហានវតាឡានិនយើគឺញាក់សៀមណបៈទូកាំងមេមើហាសាមងចំណំក្លៅកងឆ្មៅចង្កាំងនិនយើអតោកងសៀមចង្កាំងកងអ្វតលចង្កាំងកងអាចបច្ចេកចង្កាំងនិនយើស្មៀងចំបតោទីតួនិនយើញាក់សៀមណបៈទូកាំងមេមើតេនទីក្លៅរេណូជីហាតឡំសាប៊ីលីឡាមនុស្សមនុស្សមូលដ្ឋផលកងគេងាក់សៀមណបតរងមេមើនិនយះហូរីដោមងអល់ឡោះស៊ុបហានហូវតាឡាកាយរីដោអល់ឡោះមកនេះនិនទីងោរីដោមេមើអាប់ដុលឡាអ៊ីបនុអ៊ុមាហសាហដីតមងអាប់ដុលឡាអ៊ីបនុអ៊ុមារ៉ាឌីយ៉ាឡោះអានហូកងអ៊ីម៉ាមអល់អាល់បានីកានហូលាហដីតហសាន់قيت الرب تبارك الله وتعالى أو تبارك وتعالى في رضا الوالدين وسخط الله تبارك وتعالى في سخط الوالدين بمعنى لاي رضا باو الله الله باو كاينن نن يكو تي ngo رضا تو كان ميم تن الله سبحانه وتعالى يكنون أو كو كنون الله سبحانه وتعالى نن يو تي ngo كو كنون تو كان ميم ឥនមនិតចៃខានឡើយយ៉ាឡើយមេមើលត្រៃផងកើតរីតមេបាក់ត្រៃយ៉ាងនោះអល់ឡោះស៊ុបហានវតាឡាក៏រីតមេបាក់ត្រៃដែរតែបើសិនជាតួយ៉ាងមេមើលត្រៃកណៃនឹងកើតកណងមេបាក់ផងត្រៃយ៉ាងនោះអល់ឡោះស៊ុបហានវតាឡាក៏កណងមេបាក់ផងត្រៃដែរមនុស្សមនុស្សមកអតោទីបាក់មុងចំណោមហ្វៃតាអតោលទ្ធផលកងគេងអាសៀមណបតូយ៉ាងមិនមើលនិនយើងាក់ពេលនឹថែមគ្នានឹងញូងាក់សៀមម៉ែប៉កែវទីពេលកងញូកងយានិមកនេះចៃខានឡើយជាពួកតបស្នងបើសិនជាគេងាក់សៀមណបតូយ៉ាងមិនមើលទៅយោនិននឹចោតែចំណំតែក៏យងាក់សៀមមេបាក់ត្រៃបើកាយអទុយណបយ៉ះលែកែងាក់យ៉ះណបតរៀងមេមើលត្រៃយានិននឹចោតែចំណំតែនឹងក៏យងាក់យ៉ះមេបាក់ត្រៃបើកាយអែងធឺអាសាហេតកកងដែលណាប៊ីសឡឡោះអាឡៃវ៉ាសឡាំហបរសំតាគុលលុសុនូيؤخر الله تعالى ما شاء منها إلى يوم القيامة إلا عقوق الوالدين فإن الله يجعلها لصاحبه في الحياة الدنيا قبل الممات برمانا يولاي قل قل فؤتساء الله سبحانه وتعالى نعاج بنجير أتا نعاج تي فؤتساء
belasan atau u belasan mai tengok terainan beh tal gai kiamat ya lek nyo ya lek nyo kan maling kan ta phu ngak terah ka na pa tu orang mai mue men kong Allah subhanahu wa taala nyu pa chmal nyu pa terah ce azab atau iqab mai tengok pokol nan ba nan telau mong nyum tai ti tin ja ni មនិតចែកខានឡើយបើសិនជាត្រៃមកនេះនឹងអ្នកយ៉ាស់ណបៈតរៀងមេមើជានឹងអល់ឡោះសុបហានវតឡាញូអកាន់ហ៊ីចអាសាបមេទាំងអត់ត្រៃតឡៅមកគុកទៀតតែបអាសាបអល់ឡោះសុបហានវតឡាគេម្នឹងត្រៃអាចថាអូនឹងជាហិកម៉ាត់អល់ឡោះសុបហានវតឡាអាចជានឹងចោតត្រៃមកនេះនឹងញូរមើលគុណអតាញូងាក់ព្រះការមេបៈត្រៃវើកុំតែយកកហដេតទីកងអតាញូអាយងាក់ថាត្រៃទុយវិធីត្រៃក្រៃកើចេញនឹងគេងកងដែលងាក់ខ្យះនៅបៈតរៀងមីមើនេះនឹងអល់ឡោះសុបហានវតឡាអកាន់ពីប្លាសិនពេលគញវើតឡាវមងគុំញុំតែញូយកទទួលកាលោកនឹងកាយលំចំណោមផលប្រយោជន៍កងងាក់ផលប្រយោជន៍កងដែលព្រះងាក់សៀមនបៈតរៀងមេមើត្រៃគ្នានេះគឺអាចបោឋានៈសាមេមើត្រៃទីតលំជុកាយោមន្តហាសាទេកងតោទីតលំកងអ៊ីម៉ាឈៃអ៊ល់អល់បានីហូវីដាទុលគុនឡៃហាឌីសសហីហាឌីម៉ងអប៊ីហ៊ូរៃរ៉ាហ៍រ៉ាឌីយ៉ាឡោហ៊អានហូya rasulullah sallallahu alaihi wasallam bertabda la inna ar-rajula la tarfa'u darajatahu fil jannah fa yaqul ya rab anna li hadha fa yuqalu istighfaru waladaka lak permana yula sebab pas orang kain kenenan yang pau terjat nyu di dalam syurga plus organnya husuna pak pala ya rab anna li hadha أن لي هذا هنا لا تبقى نين جتار جات كن سو سيام كن نين هو ميم لاي تا كاو هو ميم لاي بينن غو جواب خان دا با سو غن ولا لاي ولا استغفار ولا دوكا لك هنا لاي داي سا تا بو كاو استغفار របស់នឹងនឹងហើមកនេះនឹងប៉ហើអតោប្រែកហើយានឹងត្រៃមកនេះនឹងកងងាក់សៀមនឹងប៉ទូកងមេមើមកនេះនឹងលំចំណងពងអាសៀមនឹងនឹងពលិលកៅតោអាប្រៃកតោរៀងមេមើវលហាលមេមើតោទាវអតោមេមើហុំតៃទោះនៅប្លុកយានិនពេលកងដែលនឹងពលិលកៅប្រៃតោរៀងមេមើកិនទីនេះងាក់ព្រះអល់ឡោះសុបហានវតាឡាប៉តរជាតមេមើត្រៃទីតឡំជ្រកានុយានិនពិសេសណកែព្រះហូថាវតំពីកៅឡើយព្រះកងដែលងាក់សៀមហងមេមើហូទទួលបរកាត់រ៉ាហ្មានមងអល់ឡោះសុបហានាហូវតាឡាយេនានភូណាលហួតឯទីតឡំភូទុនយ៉ារបស់ត្រៃភូសុបសាឯទីរៃអាខេរ៉ាត់យេនានតំពីណានអល់ឡោះសុបហានាហូវតាឡាញូអាកានហ៊ីបលប៉ៃឯតំពីកៅហងត្រៃមកនេះងាក់សៀមណបៈតួរៀងមេមើយេនានភូកងជោគជ័យបំផុតមកនេះណានហូទទួលតៅហ្វេកទីតឡំទុនយ៉ាអតោទីរៃអាខេរ៉ាត់សពកំពងនឹងយះត្រៃមកនឹងហូតទួលពុរីតមកទួរៀងមេមួយត្រៃហូសពកត្រៃមកនឹងតាណបផងកើតនឹងជាសពកំពង
កងអែកងាក់ពេលមេមើលធៀងគ្នានឹងរីតអមេបាក់ថ្ងៃបោតាយគេណាំមេបាក់ថ្ងៃទាំងពីកោលោះណៅព្រះហូថៅហាសាហាទីកងដែលនៅពីសឡឡោះអាឡីវ៉ាសឡាំតែងតែនៅពីសឡឡោះអាឡីវ៉ាសឡាំហូខានមឹងក្លៅផងអតោក្លៅប្រភេទមនុស្សកងទូអារបស់ញូពេលកងដែលញូលកៅទូអាមូស្តាយ៉ាបទីស៊ីអាឡោះស៊ូបហានាហូវ៉ាតអាឡាលំចំណោមនឹងនឹងទូអាអលវ៉ាលីតអនឡាអាមេមឺញូមកណៃដានប្រែកនឹកយានិនមេមឺកងលកៅទូអាពេលកនឹកនឹងទូអានឹងហាសាមកចំណោមទូអាកងដែលមូស្តាយ៉ាបយ៉ាលេមេមឺត្រែងកណៃជាងកងណាំមេប៉ាត្រៃយានិនកតាញ់តលកៅសៀមសៀមកិត្រៃយានិនមូស្តាយ៉ាបទូអារបស់កែយានិនហាគីកងកលកៅពេលទេហូសៀមអល់ឡោះស៊ុបហានាវ៉តាឡាអកានហេប្រាយាហ្វេកងកិតហូលកៅញូអកានហេបាក់រក្សាត្រៃទាំងពីកៅទីទួតយោថាវៃដែលគេកងដែលទូអាមូស្តាយ៉ាបនិនយះគេកងមូសាហ្វៀតទាំងទីក្លៅនិនយះគេកងដែលគេទងាក់កាមអតោយ៉ាប់គេងាក់កាមយានិនមនុស្សក្លៅផងអតោមនុស្សក្លៅប្រភេទនេះមេមឺលកៅពេលកនឺវៀងកងពាក់មូសាហ្វៀទូអាញូកមូស្តាយ៉ាបវៀងកងងាក់កាមឆ្កាមទូអារបស់ញូកមូស្តាយ៉ាបយានិនត្រៃមកនេះនិនមនុស្សទងក្លៅនេះគួរតែពេជ្ឆាមេមឺត្រៃគួរតែទងាក់សៀមជួយពេកដាស់តៃនៅបាក់ផងកើតយ៉ាលែកតហូបតៃអូកលកោយ៉ាមេប៉តៃទូអារបស់កននេះនឹងមីស្ទ័រចាប់យ៉ាលែកកោសៀមេប៉តៃទូអារបស់កននឹងមីស្ទ័រចាប់យ៉ានងាយកែងកុំមូសាហ្វៀតពេលកើតក្បាក់ធွာទូអារបស់កននឹងក៏មីស្ទ័រចាប់ដែរកែងយ៉ោកងាក់ប៉ាបតែយ៉ោកឆ្កែគូពីបែតែកែងកងដាស់កងាក់ប៉ាបយ៉ានកលកលទូអារបស់កនមីស្ទ័រចាប់ដែរយ៉ានអតេនអ៊ីស្លាមតពីកងលោះប្រមាណពេលវេលាទីប៉ណាយ៉ានអ៊ីនសាអល់ឡោះលនសំឡេងតានីអតោត្រៃកំកោតានីយានិនសង្ឃឹមឡាយហាទៀនអ៊ីស្លាមតំពេះកងដែលមានមេមឺតូទិវហាហ្គាងមងចំណោមតងតួកើតអតោតងតួហ្គាងផងកើតពេលឡាយកើតតូទិវព្រះយ៉ាប់ជឿយងងាក់សៀមពេលពិសលទ្ធភាពរបស់ត្រៃពិសេសញុកែពេលកលកន្តថាកែគួតងាក់សៀមជាងពេលកត់លើនេះអតោកត់ហូបគឺយវាងាក់បឹងកយោមនុស្សកាន់តែថាកាន់តែយកពួកពួកថែទាំពួកៀកខ្លាំងជាងមុនពេលកត់ហូបគឺយវាអៀកខ្លាំងក៏ប្អីលោះយ៉ាតែត្រៃហូលតភាពគេហូលតភាពប្រកិតហូលតភាពអោកែយកមនុស្សកោះងងពេលកត់អៀកខ្លាំងកត់ពេលញ៉ហូសំប្រណាកយោកិនគ្នាផងកត់គងពេលថ្ងៃតបាក់រក្សាផងថ្ងៃគាត់នឹងក្លេះក្លៅទៅចាប់យូនធွာពេលល្វីផ្លោះមកយកឥនិនសង្ឃឹមលើអាខិរអមររបស់កើតថ្ងៃទៀតណបាក់ផងកើតពេលកើតស្បាយសុខាពេលកើតបោតាយពេលកើតណាំម៉ែបាក់ថ្ងៃទាំងពីកៅសង្ឃឹមលើថ្ងៃហូតទទួលគ្រូនិតកណាំនឹងអល់ឡោះសុផានហូតឡាវេលកលព្រូគងដែរថ្ងៃយ៉ោគ្រូអតោថ្ងៃយ៉ោពឹងពាក់ថ្ងៃណាតែតែយ៉ាហបើលំឆាក់ជារបស់ត្រៃទៀបឹងអល់ឡោះសុផានាហូតាឡាហុងសកបតែងាក់សៀមណបតរងមីមួយត្រៃជួយយកគេតោមតរងមីមួយត្រៃទីពេលកថាតបលោះត្រៃគនេះអាចតមួយឈរគឺអល់ឡោះសុផានាហូតាឡាហុងសបបតែងាក់សៀមណបតរងមីមួយត្រៃអូបញ្ញានាប៊ីតសាឡឡោះអាឡៃវីសឡាំក៏ហូផែនយេក៏ហូផែនខានឡារកវិញមកអានហ្វុនណប៊ីឡេអូឡាំងក្លៅបង
រៀងកោដែលញ៉ាតោមហាក់រៀងមកទងតួហាក់រៀងមេមឺញូអាតោទងតួរៀងមេមឺញូអាតោហាក់រៀងមកទងតួមេមឺញូតើផ្លោះញូហូអាយតើមកឈុតកែអូគេនឹងត្រៃជួយប្រៃគ្រប់ថ្ងៃជារៀងអង្ខាតបងលំឆាក់ជីវិតរបស់ត្រៃសង្ឃឹមដែលត្រៃហាទិយពពុញទៅដោយបរិកម្មខ្លាចនឹងកំសល់ឡេះនឹងកំហោបរិកម្មអត់តែមកមើលមើលត្រែងផ្នែកនេះអបរំត្រៃហុកតបតើត្រៃតែអ៊ុនធួនពីបែកងមេមើលត្រៃទៅពីកៅហូតាលឱកាសអតាហូជំរុញត្រៃបែកងផ្នែកនេះសាហិងកើត្រៃហូតលមកមកអ៊ីស្លាមផ្លោះទៅតលមកមកអ៊ីស្លាមនឹងយកត្រៃផ្នែកនេះហូកឿនឧកាមាកងច្បាស់ឡើយតលមកមកអ៊ីស្លាមហូកឿនឧកាមាកងច្បាស់ឡើយនេះជាសាមកគូអប់រំរបស់មេមឺត្រៃមកបាក់ត្រៃអតោជាគេកងដែលមេមឺត្រៃហុកតាលបែត្រៃហតៃមកអល់ឡោះសុបហានហូវតាឡាអ៊ីណានអូលេយ៉ានានបលោវ៉ៃត្រៃទាំងពីកៅងាក់សៀមណបាក់តូរៀងមេមឺត្រៃហកបកបដែលត្រៃទាំងពីកៅហោណតាមកៅពីតាមឈរកាអល់ឡោះសុបហានហូវតាឡាកងជាលពីមនុស្សកលកលគូតាំងតែប្រាថ្នាអតោបំណងប៉ងខិនថោញូពិសេសញូហ្វីរដោសុលអាឡាសង្ឃឹមលើអល់ឡោះសុបហានហូវតាឡាញូរក្សាត្រៃទាំងពីកៅមង្កលកលពុកយ៉ាទីទុនយ៉ាតែសង្ឃឹមលើអល់ឡោះសុបហានហូវតាឡាញូកៃត្រៃហូស្លាមាត់សបាយសុខាទីទុនយ៉ាបេះតាលអាខិរ៉ាវ៉ាប៊ីលឡាហ៍តូហ្វីកវ៉ាលហ៊ីដាយ៉ាវ៉ាសសាឡាមអាឡៃគុំវ៉ារ៉ហ្មាតុលឡាហ៊ីវ៉ាបារកាតុហ៍